ានិភ័យណាពលរដ្ឋទៅចាក់វ៉ាក់សាំងមួយចំនួនទុកស្បែកជើងឲ្យរក្សាកម្លៀនតែខ្លួនបែរជាមកអង្គុយជុំគ្នាទៅវិញបងប្អូនជាទីគោរពរាប់អាននេះគឺជាហានិភ័យថ្មីមួយទៀតដែលអាចបង្កឲ្យមានលក្ខណៈរីករាលដាលនៃជំងឺ COVID-19 ដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងគាត់រក្សាកម្លៀនតែស្បែកជើងតែប៉ុណ្ណោះប៉ុន្តែមនុស្សមិនបានរក្សាកម្លៀននោះទេមនុស្សមកអង្គុយជុំគ្នាជជែកវែកញែករឿងផ្សេងៗចំណែកឯស្បែកជើងរបស់គាត់គឺត្រូវបានរក្សាកម្លៀនបានយ៉ាងល្អតើមនុស្សឆ្លងឬក៏ស្បែកជើងឆ្លងនៅក្នុងសកម្មភាពមួយនេះជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតដូច្នេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទៅចាក់វ៉ាក់សាំងទាំងអស់លោករក្សាកម្លៀនទាំងមនុស្សទាំងស្បែកជើងសូមមេត្តាកុំរក្សាកម្លៀនតែស្បែកជើងតែមនុស្សមិនបានរក្សាកម្លៀនសួរថាតើមនុស្សឆ្លងឬក៏ស្បែកជើងឆ្លងនេះគឺជាចម្ងល់ថ្មីមួយទៀតនៅក្នុងរសៀលថ្ងៃទី7ខែឧសភាឆ្នាំ2021នេះតាមរយៈការផ្ដល់ព័ត៌មានពីខាងអនុគណៈកម្មាធិការស្រាវជ្រាវជំងឺ COVID លោកបានឲ្យដឹងថាមានបងប្អូនដែលបានទៅចាក់វ៉ាក់សាំងហាក់បីដូចជាពុំមានរក្សាកម្លៀតសុវត្ថិភាពបានល្អស្របទៅតាមវិធានការឡើយដែលវាអាចបង្កទៅជាហានិភ័យនៅក្នុងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ជាក់ស្ដែងបើតាមរយៈរូបភាពទទួលបានពីអនុគណៈកម្មាធិការស្រាវជ្រាវជំងឺ COVID បានបង្ហាញឲ្យឃើញថាសកម្មភាពបងប្អូនពលរដ្ឋខ្មែរដែលបានទៅចាក់វ៉ាក់សាំងមានចំនួនបានគោរពបាននៅវិធានការចំណែកមួយចំនួននាំគ្នាអង្គុយតម្រង់ជួរបានយ៉ាងត្រឹមត្រូវនៅក្បែរគ្នាតម្រង់ជួរតែស្បែកជើងតែប៉ុណ្ណោះតែមនុស្សវិញបាននៅឆ្ងាយពីស្បែកជើងដដែលដោយឡែកមួយទៀតបើគេសង្កេតឃើញថាប្រជាពលរដ្ឋទៅចាប់អាសាំងពុំបានតម្រង់ជួររក្សាកម្លៀតអីនោះឡើយបែរតែទុកតែស្បែកជើងរក្សាកម្លៀតចំណែកឯមនុស្សរត់ទៅជ្រកនៅម្លប់អង្គុយជុំផ្ដុំគ្នាទៅវិញដែលនេះគឺជារឿងមួយគួរឲ្យព្រួយបារម្ភខ្លាចថានឹងមានការឆ្លងរីករាលដាលប្រសិនបើពលរដ្ឋនៅតែបន្តធ្វើប្រហែសមិនគោរពទៅតាមវិធានការនានារបស់ក្រសួងសុខាភិបាលក៏ដូចជារដ្ឋាភិបាលគួរឲ្យដឹងផងដែរថាបើគិតចាប់ពីថ្ងៃទី4ខែឧសភាឆ្នាំ2021ប្រជាជនដែលបានទៅចាក់វ៉ាក់សាំងមានចំនួនសរុប 1,515,447 នាក់ហើយដែលនៅក្នុងនោះមានអ្នកចាក់វ៉ាក់សាំងលើកទី1សរុបចំនួន 1,515,447 នាក់អ្នកចាក់លើកទី2សរុបមុនមានចំនួន 1,027,787 អ្នកផងដែរនេះគឺជាករណីគួរឲ្យព្រួយបារម្ភរក្សាកម្លៀតតែស្បែកជើងតែមនុស្សទៅអង្គុយមកលុបជុំគ្នាជជែកវែកញែករឿងផ្សេងៗបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe ទាំងឡាយ